បាទសូមលំអរកាយគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសូមជូនព័ត៌មានតកតងជាមួយនឹងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគឺលោកសុកអេសានបានមានប្រសាសន៍ផងដែរថាអ្នកធ្លាប់គ្រប់គ្រងអតីតគណៈបកប្រឆាំងនៅពេលនេះបាទនៅសល់ត្រឹមតែ500,000នាក់ឬក៏តិចជាងនេះបាទនេះគឺជាសម្ដីរបស់លោកសុកអេសានដែលថានៅក្នុងឆ្នាំ2018នេះបាទប្រជាពលរដ្ឋមានការចូលឈ្មោះបោះឆ្នោតបាទហើយមានការចូលរួមបោះឆ្នោតរហូតដល់82.89%នៃឈ្មោះនេះអ្នកបាទនៅក្នុងការចូលឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីបោះឆ្នោតបាទអញ្ចឹងយើងឃើញថានៅក្នុងឆ្នាំ2018នេះភ្លុកទឹកភ្លុកដីតែម្ដងនៃការបោះឆ្នោតនៃគណៈបកប្រជាជនកម្ពុជាដែលយើងបើសង្កេតមើលត្រួសត្រាសគណៈបកប្រជាជនបានរហូតទៅដល់ជាង100កៅអីឯណោះបាទដែលយើងឃើញថាកាលពីឆ្នាំ2015បានតែត្រឹមជាង60កៅអីប៉ុណ្ណោះឥឡូវនេះយើងឃើញថាលោកសុកអេសានបានផ្លែផ្កាទៅដល់គណៈបកអតីតគណៈបកសង្គ្រោះជាតិហើយហៅថាគណៈបកក្បត់ជាតិនោះបាទនៅសល់ត្រឹមតែ500,000នាក់នៃការគ្រប់គ្រងអញ្ចឹងនេះគឺជាសម្ដីរបស់លោកសុកអេសានដើម្បីដឹងជ្រាបកាន់តែច្បាស់សូមតាមដានជាមួយខ្ញុំបាទជាបន្តនៃព័ត៌មានលម្អិតបាទទោះបីជាលទ្ធផលនៃការបោះឆ្នោតមិនទាន់បានបង្ហាញជាផ្លូវការផ្លូវការយ៉ាងណាក្តីអតីតគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចតែងតែខ្វែងគំនិតគ្នាចំពោះការចេញផ្សាយបាត់ទិញផ្សាយឆ្នោតនៅពេលកន្លងមកនេះមន្ត្រីជាន់ខ្ពស់នៃគណៈបកកណ្ដាលអំណាចបានអះអាងផងដែរថាអ្នកចេញទៅបោះឆ្នោតមានចំនួនច្រើនដែលជាហេតុនឹកស្មានមិនដល់រហូតទៅដល់82.89%នៃចំនួនអ្នកមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតចំណែកអតីតប្រធានគណៈបកប្រឆាំងមិនមែនចំនួនច្រើនដោយអ្វីដែលគណៈបកកណ្ដាលអំណាចបានលើកឡើងនឹងគោចបោបានចេញផ្សាយនោះទេលោកសុកអេសានបានឲ្យដឹងផងដែរថាបានឲ្យដឹងតាមប្រព័ន្ធ Telegram នៅក្នុងថ្ងៃទី1ខែសីហាឆ្នាំ2018នេះផងដែរដែលគាត់បានមានប្រសាសន៍ថាអ្នកធ្លាប់តែគ្រប់គ្រងចិត្តកន្លះនគរនៅសល់ត្រឹមតែ500,000អ្នកប៉ុណ្ណោះអ្នកនយោបាយនៃគណៈបកមួយចំនួនបានវាតម្លៃយ៉ាងឥតរីរែកផងដែរថាអ្នកបោះឆ្នោតដែលធ្វើឲ្យសម្លឹកឆ្នោតមិនបានការនោះភាគច្រើនគឺមកពីអតីតគណៈអ្នកគ្រប់គ្រងអតីតគណៈបកប្រឆាំងហើយលោកក៏បានបន្ថែមផងដែរថាលោកសំរងស៊ីក៏បានអះអាងថាអ្នកដែលធ្វើឲ្យខូចសម្លឹកឆ្នោតគឺមិនបានការគឺពិតជាអ្នកគ្រប់គ្រងពួកខ្លួនដែលជឿតាមយុទ្ធសាស្ត្របាត់ម្រាមដៃស្អាតរបស់ពួកគេដូច្នេះគ្មានការសង្ស័យទេថាអាចនឹងមានហេតុផលសម្រាប់សំរុំបាត់ដែលថានឹងធ្វើឲ្យខូចសម្លឹកឆ្នោតមិនបានការនោះគឺពិតជាអ្នកនៅជឿបាត់អ្នកនៅជឿតាមពួកឧទាមក្រៅច្បាប់ដឹកនាំដោយតនដិតបាត់សំរងស៊ីហើយនេះអ្នកគ្រប់គ្រងអតីតគណៈបកប្រឆាំងបានថយមកត្រឹមតែ500,000ឬក៏តិចជាងនេះផងដោយសារតែពួកគេអស់ជំនឿលើការដឹកនាំរបស់ពួកឧទាមក្រៅច្បាប់បាទលោកក៏បានបញ្ជាក់បន្តផងដែរថាម្យ៉ាងទៀតដោយសារតែកាន់តែអស់សង្ឃឹមបាទដោយសារតែកាន់តែអស់សង្ឃឹមក្រោយការបោះឆ្នោតផងដែរមានការគាំទ្រគណៈបកប្រជាជនកម្ពុជាដ៏ច្រើនលើសលប់នោះបងប្អូនពិតជានឹងរសាយអារម្មណ៍ឈប់ជឿតាមការបោកប្រាស់របស់ពួកឧទាមក្រៅច្បាប់ហើយនឹងចាក់ចែងមកជាបន្តបន្ទាប់បាទរួមជីវភាពនយោបាយជាមួយនឹងគណៈបកកណ្ដាលអំណាចជាពំខានបាទហើយលោកក៏បានបន្ថែមយ៉ាងដូចនេះផងដែរថាតនដិតសំរងស៊ីនិងបកពួកកាន់តែត្រូវឯកោនៅពេលដ៏ខ្លីខាងមុខយ៉ាងពិតប្រាកដដោយសម្រេចចិត្តបាទដោយសម្រេចបានជោគជ័យនៅក្នុងគោលនយោបាយមានស៊ីអត់សែនបាទអីឥឡូវនេះគឺមានសែនអត់ស៊ីបាទជាស្ថានភាពពិតមែនបាទហើយការលើកឡើងរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបន្ទាប់ពីលោកសំរងស៊ីអតីតគណៈបកសង្គ្រោះជាតិបានលើកឡើងតាមវីដេអូឃ្លីបបានអរគុណទៅដល់អ្នកគ្រប់គ្រងរបស់ខ្លួនដែលមិនចេញទៅបោះឆ្នោតហើយទៅបោះឆ្នោតបាទតែមិនបានគូសសញ្ញាគ្រប់គ្រងគណៈបកនយោបាយណាមួយបាទចំនួនច្រើនបាទលោកសំរងស៊ីក៏បានលើកឡើងកាលពីថ្ងៃទី1ខែសីហាយ៉ាងដូចនេះថាបងប្អូនកូនក្មួយបានបង្ហាញបាទចំពោះភាពស្មោះត្រង់ចំពោះជាតិហើយចំពោះគណៈបកសង្គ្រោះជាតិលោកថាការគ្រប់គ្រងរបស់ប្រជាពលរដ្ឋចំពោះគណៈបកសង្គ្រោះជាតិមានចំណុច2យ៉ាងបាទគឺទី1អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាង2លានអ្នកបានធ្វើពលិកាមិនទៅចូលរួមបោះឆ្នោតបាទទី2គឺអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាង1លានអ្នកបានទៅបោះឆ្នោតតែមិនបានគូសញ្ញាគ្រប់គ្រងគណៈបកនយោបាយយ៉ាងណាក្តីលោកសំរងស៊ីបានអះអាងផងដែរថាកន្លងមកនេះមិនមានពលរដ្ឋទៅបោះឆ្នោតបាន 50% នោះទេហើយការផ្សាយរបស់គណៈកម្មាធិការរៀបចំការបោះឆ្នោតគឺជាការរៀបចំទុកជាមុនតែប៉ុណ្ណោះបាទចំពោះបងប្អូនបានដឹងហើយបាទនេះគឺជារឿងរ៉ាវមួយបាទតកតងជាមួយនឹងការលើកឡើងរបស់លោកសុកអេសានថាគណៈបកសង្គ្រោះជាតិ
บัดเนี่ยคนโทรสอตรมไทยหาสับมือเนี่ยปนนอกบัดเฮยืนขึ้นทางเนี่ยได้บอชนอตจุนกันนะปะปีจุนกัมพูชีบัดตามการเลือกล่างระบบกูจูบอคือมีนเชียงประมุ่ยลีนเนี่ยนอกบัดจะยืนขึ้นทางคือจีจุนดุนมวยยังชราเหมือนแท้เฮยบักกิดกะไอ้เว้นคือสมานงมรอยดับบุญกะไอ้ได้นี่คือเชียกะไอ้มวยได้บานโมปิกาบอชนอตในครั้งชนะปีปอนต์ต่อประมุ่ยได้มีการโจรมปีกันนะปะมาเผยปนท้ายมันมีกันนะปะสุครูจีได้จีกันนะปะทมมีการประชันนิรุตีให้ปุ๊บไปมองพ้นมาเดินทางคณะปะสังกูชีดบัตรบานรุมลีเจ้าโดยเลงเบียนเตียนหายบัตรลีวิ่งคณะปะสังกูชีดเตียนหายให้เนี่ยนโยบายโดยที่ลูกกรมสุขานประเทศคณะปะบัตรบานจบปนธนีกี้ลูกซ้อมเรียนซีกบานนิรุตีเทกราสรบบัตรจำนายไอบัดตีสนะบัดตีสนะกาปะก็เลยมีนพระสิงห์กระโดดเจงออกได้ให้เนี่ยได้ทดลองการนงโรสเพียบัดปีขณะปะสกุลชีตก็เลยบานทัวกาเทียบัดดอยดอยเจงดอยออยโชชมุระยะปีพรามชนะเหม็นนอบัดเจ้าพวกมาบอมปนบัดเดินหายแต่โตชิมุนอุปโรมีนลำอัดบัดอัมปีกาบัดเจ้ารบลงศกไอซานยกย่องกระทรวงบัญชาปรมีนตรมนิสสมองคนชราสมจุมเรียบเรียบ